សហរុជាស៊េរីចាត់វិធានការដាល់ចែងពីសន្ធិសញ្ញាហាមឃាត់ការធ្វើតេស្តអាវុធនុយក្លេអ៊ាដោយបន្ទោថាព្រោះតែសហរដ្ឋអាមេរិកនៅថ្ងៃអង្គារមិសិលមិញនេះសហរុជាស៊េរីបានប្រកាសអនុម័តវិធានការក្នុងការដាល់ចែងពីសន្ធិសញ្ញាហាមឃាត់ការធ្វើតេស្តអាវុធនុយក្លេអ៊ាជាផ្លូវការដោយនៅក្នុងនោះសមាជិកសភាកម្ពុជារបស់រុស្ស៊ីបានបន្ទោថាទង្វើដែលគ្មានទំនួលខុសត្រូវរបស់សហរដ្ឋអាមេរិកបានបង្កផលប៉ះពាល់ដល់សន្តិសុខសកល តាមការចែងផ្សាយដោយសារព័ត៌មានរយទើបានបញ្បន្ថែមថាសភាជាន់ទាបរបស់រុស្ស៊ីដែលហៅថាឌូម៉ាបានសម្រេចការធ្វើកាសបោះឆ្នោត412សម្លេងទល់ទៅនឹង0ក្នុងការអនុម័តវិធីនៃការដកចេញពីសន្ធិសញ្ញាអាវុធនុយក្លេអ៊ាជាមួយសហរដ្ឋអាមេរិករុស្ស៊ីបានអះអាងថាការលុបចោលសន្ធិសញ្ញាដែលបានចុះហត្ថលេខាតាំងពីឆ្នាំ1996គឺដើម្បីតទល់បានសិត្តស្មារភាពជាមួយនឹងសហរដ្ឋអាមេរិក ផ្ន្តែខ្លួនក៏មិនបន្តធ្វើតេសអាវុធនុយក្លេអានោះដែរប្រសិនបើសហរដ្ឋអាមេរិកមិនអនុវត្តមុនយ៉ាងណាក៏ដោយអ្នកជំនាញផ្នែកគ្រប់គ្រងអាវុធបានសំដែងក្តីបារម្ភថារុស្ស៊ីអាចនឹងងាកទៅរកការធ្វើតេសអាវុធនុយក្លេអាជាថ្មីហើយនេះគឺជាសញ្ញាដល់គ្រោះថ្នាក់បំផុតគណៈកម្មការប្រយុទ្ធគ្នារវាងប្រទេសមហាយកនុយក្លេអានិងនុយក្លេអាកំពុងតែបន្តយ៉ាងក្តៅគគុក សរុបមកលោកថាបច្ចុប្បន្ននេះមានតែប្រទេសកូរ៉េខាងជើងតែប៉ុណ្ណោះបានអនុវត្តការធ្វើតេស្តអាវុធនុយក្លេអ៊ែដោយមិនអើពើអំពីការហាមឃាត់របស់អន្តរជាតិហើយថ្មីៗនេះដែរអ្នកជំនាញផ្នែកសន្តិសុខជាន់ខ្ពស់ម្នាក់របស់រុស្ស៊ីបានលើកឡើងថារុស្ស៊ីក៏តែធ្វើតេស្តអាវុធនុយក្លេអ៊ែដើម្បីជាការប្រ mien ទៅដល់ប្រទេសលោកខាងលិច យ៉ាងណាក៏ដោយកាលពីថ្ងៃទី5ខែតុលាកន្លងទៅលោកប្រធានាធិបតីវ្លាឌីមៀពូទីនបានមានប្រសាសន៍ថារុស្ស៊ីនៅតែមិនទាន់ច្បាស់ទេថាការធ្វើតេស្តអាវុធនុយក្លេអ៊ែរគឺជារឿងចាំបាច់ឬក៏អត់នោះ